welcome back to my channel ថ្ងៃនេះផងដែរខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមករៀនធ្វើការ download App Store យកមកដាក់នៅក្នុង PC ឬ desktop របស់យើងណាឥឡូវអូខេចាប់ផ្ដើមយើងចូលទៅពាក្យយើងចូលទៅក្រុមបន្ទាប់មកយើងវាយពាក្យ Google yes click បន្ទាប់មកយើងឃើញពាក្យ Google យើង double click មកយើងវាយពាក្យ N O H យើងជ្រើសរើសយក NOH player for Windows 10 yes អូខេឥឡូវយើងបានហើយយើងclick ទៅលើពាក្យ NOH player free Android នឹងមក PTC នឹងមក yeah អូខេឥឡូវយើងបានឃើញពាក្យ download យើងចុចលើពាក្យ download click លើពាក្យ download yeah អូខេយើងចុចលើពាក្យ អូខេចាដោយសារខ្ញុំប្រើ Wi-Fi share ពីទូរស័ព្ទដៃអញ្ចឹងវាដើររៀងយឺតដែរបើសិនជាបងប្អូនដែលគាត់មាន Wi-Fi ដែលដើរលឿនឬក៏អ៊ីនធឺណិតដើរលឿនអញ្ចឹងគាត់អាច download លឿនអញ្ចឹងទៅសុំទៅការរងចាំបន្តិចចាឥឡូវនេះយើង download បាន 63% ហើយអូខេឥឡូវយើងបាន download កម្មវិធី App Store មកលើ PC computer យើង desktop យើងរួចហើយឥឡូវយើងចង់ download កម្មវិធីអីក៏បានអូខេជាចុងក្រោយសូមជួយ subscribe channel របស់នាងខ្ញុំផងអូខេអរគុណច្រើនជួយ like និង share